ជាគូអក្រក់ខ្លាំងណាស់ម្ចាស់រថយន្តសេរីទំនើបទាំងបីទោះបីជារថយន្តខ្លួនត្រូវខ្ទេចយ៉ាងណាតែបាជាមកចាប់អារម្មណ៍រឿងបែបនេះទៅវិញភ្នំពេញគ្រោះថ្នាក់ចរាចរណ៍មួយបកអោយមានការផ្ញើផ្អើលយ៉ាងខ្លាំងដល់ម្ចាស់រថយន្តកាមេរ៉ាសូនប្រាំពីរបោះក្នុងល្បឿនលឿនមករះរថយន្តសេរីទំនើបជាច្រើនគ្រឿងនិងបណ្ដាលឲ្យបារម្ភម្នាក់បាក់ផ្លូវកាលពីវេលាម៉ោង 11:26 ខ្នងសង្កាត់បឹងកេងកងទី3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទតាមអ្នកឃើញហេតុការណ៍បានដឹងថារថយន្តកាមេរ៉ាសូត្រ7ពាក់ស្លាកលេខភ្នំពេញ PV7341 បើកលឿនដូចហោះទៅបុកមុតហុងដាត្រីម 1BMW i3 បាត់តាមលោកផុនបានដឹងថាតែកង់ខាងលើក្រោយពីបង្កហេតុបានព្យាយាមបើកទ្វាររត់តែត្រូវបងប្អូនជាពលរដ្ឋតាមក្របួនច្បាប់ហើយរថយន្តបង្កនេះជិះលឿនមកពីមានរថយន្តឡើងក្រីសើមួយគ្រឿងទៀតដេញតាមពីក្រោយប្រហែលជាប៉ះគ្នាមុននឹងហើយមិនព្រមឈប់ដោះស្រាយរួចព្យាយាមរត់គេចអ្វីដែលម្ចាស់រថយន្តសេរីទំនើបចេញមុខនិយាយមិនមែនជាការខូចខាតរថយន្តរបស់ខ្លួនឡើយគឺបែរនិយាយពីបារម្ភម្នាក់ដែលបើកម៉ូតូរងគ្រោះទៅវិញដែលនេ
vẫn kể bọc làn nhóm tàng bay nâng bọc bò ràm nè rộng rộng bộ thông nà cứ ai chặt chương tàng bì mở tới quạt ọt mình lùi tê nhóm xông bọng bọng mà nè ẩm tích nè ẩm tích chùi quạt phong bọng bọng ai phá nhá nhóm bà nà nhóm cứ mà chả làn đại bọc lối từ tù bán nhóm nâng dọc tại ai quạt lệch ai bì ế pram mà phí bí pram mà phí bí pram mà phí bí cốn chinh chinh bà bình mật này cứ tệ tàu nâng ស្ត្រីនរីដ៏ស្អាតម្នាក់ដែលជាម្ចាស់រថយន្តតាំងបីគ្រឿងបាទឃើញថាឡានរបស់បាទបងស្រីឃើញថាបាទត្រូវបានកាមេរ៉ាសុលប្រាំពីរបាទបើកយ៉ាងម៉េចបាទលឿនដូចហោះទៅបុករបស់ម៉ូតូមួយគ្រឿងរហូតដល់រងរបួសធ្ងន់ហើយក៏ទៅបុករថយន្តគេជាច្រើនគ្រឿងបាទសិតតែរថយន្តសេរីទំនើបទៅទៀតបាទបាទជាធ្វើបែបនេះ បាទឥឡូវនេះឃើញថាម្ចាស់រថយន្តនោះក៏មិនស្ដាយនៅអ្វីដែលជាមិនចាប់អារម្មណ៍ទៅលើឡានរបស់ខ្លួនដែរអ្វីដែលចាប់អារម្មណ៍នោះគឺអនិច្ចទៅដល់អ្នកជិះម៉ូតូនោះបាទគ្នាបាក់ជើងបាក់អីនោះបាទពិតជាគួរឲ្យគោរពនៅទឹកចិត្តរបស់បងស្រីមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដាននិងអត្ថបទខ្លីមួយនេះ